សូមអញ្ជើញអង្គចោះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសកម្មការដេញដោលចំពោះដើមម្ដងរដ្ឋបវិនីឈ្មោះភូខនតរទៅទៀត Phaok lok ban nyei riep rop chun dol ong samanaka ruy hai tha lok trou ban bokolak dai thveu ka neu kalaing dai ke khum khang lok noh ban suoy chamlai hai nang mien ka prau ampeu hangsa lok rohot dol lok sanlop phong tiang pi dong ancheng men ti bat chet viet sa lok thien keu ancheng men Hay nẹt xuôi chậm lời những lượng thì mùi những miền pì nẹt hay miền vật tầm miền mà nẹt tiết ông cùi nơi thì nụ đá cứ bong khẳng cao ẩn lục bàn chay lời thành chân bên tí bà trên đập sao thiên cứ bật trên chân mền khi ông long phi đây cái xuôi chậm lời lục đời bằng khom ta cái bà bơ hàng xa lục chậm phù lục nâng giang đôi mình đây chữ giang đôi mình đây khá បាទជាសារធានគឺការធ្វើអង្គហ្សាពេលនោះគឺការវៃវៃនឹងខ្សែតៃតែមួយខ្សែទីបៃពីផ្លាស់ប្ដូរគ្នាពីនេះគឺវៃរហូតទៅតែខ្ញុំទួនខ្លួនលេងដឹងខ្លួនអ្វីទាំងអស់ចុះនៅក្នុងការសួរចម្លើយលើកទី 2 តើគេប្រើហំពើហ្សាទៅលើលោកដោយរបៀបណាដោយមជ្ឈបាយអ្វីដែរបាទជាប្រសាសន៍គឺលើកទី2ក៏របៀបតែមួយដែរបានសេចក្តីថាគេវាយលោកនឹងខ្សែតៃដូចលើកមុនដដែលអញ្ចឹងមែនទេបាទអញ្ចឹងមែន ហើយក្នុងអំឡុងពេលដែលគេវាយលោកនឹងខ្សែតៃហ្នឹងតើលោកដេកឬក៏លោកអង្គុយយុទ្ធសាស្ត្រលោកធានគឺការដែលគេធ្វើវាយត្រួនកំនឹងខ្សែតៃហ្នឹងគឺចងដៃទៅក្រោយចងជើងឲ្យដេកកាប់មុខ នៅក្នុងអំឡុងពេលគេសួរចម្លើយនឹងគេមានបានរុំមុខលោកដែរឬទេបាទអត់ទេខ្នោះឬក៏ចង្វាក់ដែលគេដាក់ពីកន្លែងនាំលោកពីកន្លែងឃុំឃាំងទៅកន្លែងសួរចម្លើយនឹងទៅដល់នឹងគេមានការផ្លាស់ប្ដូរទេប្ដូរខ្នោះទេឬក៏ ប្រើច្បាក់ដដែលដែលបានដាក់លោកនំបណ្ដើចេញពីកន្លែងឃុំឃាំងទៅកន្លែងសួរចម្លើយនោះបាទគឺថាពេលបណ្ដើទៅគេដាក់ច្បាក់ខ្នោះជើងដើរទៅក៏ដល់ពេលនោះគឺគេចងមុខដល់ពេលនោះគេបិទទ្វាររួចបញ្ចូលខ្ញុំចូលក្នុងគឺគេដោះខ្នោះចេញនិងដោះខ្នោះជើងចេញគេស្រាយចំណងពីត្រឹមកលៀកដៃអាលើកលៀកដៃយើងចេញទៅ ទើបគេផ្លាស់ប្ដូរមកចងឯកដៃវិញហើយនឹងគេចងជើងនឹងខ្សែអញ្ចឹងគេចងជើងលោកនឹងខ្សែខ្សែអីគេចងជើងទី1ឬក៏ចងជើងទាំង2ជាប់គ្នាឬក៏ចងជើងតែមួយហើយចងខ្សែម្ខាងទៀតចងទៅជាប់នឹងអីទៅបាទជាប្រសាទធានគឺគេចងជើងទាំង2ដោយខ្សែរឹង តែរឹងហើយដៃចុងខ្សែគេយកមកចងភ្ជាប់នឹងកដៃត្រង់សងខាងនៅក្នុងការសួរចម្លើយនឹងតើមានមនុស្សផ្សេងទៀតមនុស្សទី3ឬក៏បងខាងកើតនឹងបានសួរចម្លើយលោកដោយផ្ទាល់ដែរឬទេ
បាទអ្នកសារលោកធានគឺការសួរចម្លើយជាលើកទី1គឺខ្ញុំបានដឹងថាមានតែឈ្មោះហូនិងឈ្មោះសេងទេដែលជានិវ័យហើយពេលនោះក៏លឺឈ្មោះហូគេហៅថាសេងបងខាងកើតគឺជ័យមកហើយខ្ញុំក៏មិនដឹងថាបងខាងកើតនោះជានរណាទេតែគាត់ដើរហូបពិចិត្រក្បាលខ្ញុំទៅគាត់អង្គុយនៅកៅអីនៅទៅហើយខ្ញុំបានគិតតែគាត់ទុយភ្នែកបន្តិចទេព្រោះថាការឈឺផ្សារពេញខ្លួនក៏មិនបានស្គាល់ថាបងខាងកើតនោះជានរណាឬក៏ដូច ដោយបានស្គាល់ប្រសពថ្ងៃនេះទេដែលខ្ញុំបានស្គាល់ថាបងខាងកើតនោះជានរណាពេលនោះគឺអត់ទេអត់មានស្គាល់ទេបងខាងកើតនឹងបានសួរចម្លើយលោកដោយផ្ទាល់ដែរឬទេបាទពេលនោះតាមខ្ញុំចាំគឺមិនបានសួរទេគាត់មានបានបញ្ជាកូនចៅរបស់គាត់ឲ្យធ្វើអ្វីប្រព្រឹត្តអំពើអ្វីទៅលើខ្លួនលោកដែរឬទេ បាទបើពេលដែលខ្ញុំបានដឹងថាបងខាងកើតគាត់ទាំងគួយនោះគឺគាត់មិនបានបញ្ចេញជាវិចារថាអ្នកឯងសួរខ្ញុំឲ្យឆ្លើយពីនេះឬក៏ឆ្លើយពីនោះពីរឿងសេអាឬក៏អ្វីផ្សេងនោះគឺគ្មានទេគឺគ្រាន់តែអង្គុយមកទទួលដែលហូនឹងសេនេះគេបានវាយខ្ញុំរួចទៅក៏គាត់ក្រោកឡើងស្របពេលនឹងខ្ញុំលេងដឹងខ្លួនអ្វីទាំងអស់ទៅហើយ ប៉ុន្តែអាចលឺនៅតិចតិចគឺស្នូជើងធាក់ខ្ញុំក្បាលមួយជើងតែប៉ុណ្ណោះទេប៉ុន្តែមិនដឹងជាបងខាងកើតឬក៏សេងនឹងហូនោះទេក្រៅពីការប្រើអំពើហិង្សាទៅលើលោកផ្ទាល់នៅក្នុងអំឡុងពេលសួរចម្លើយពីដងតើមានការប្រើអំពើហិង្សាឬក៏ប្រព្រឹត្តយ៉ាងម៉េចដោយមន្ត្រីដោយមន្ត្រីនៃកន្លែងដែលឃុំឃាំងលោកនឹងទៅលើលោកផ្សេងទៀតដែរឬទេ ឬក៏តែពីរដងក្នុងទេបាទនេះសាស្ត្រគឺការប្រើអំពើហិង្សាគឺមានចំនួនតែពីរដងប៉ុណ្ណោះទេលោកបាននិយាយរៀបរាប់ថាលោកត្រូវគេវាយជាមនុស្សក្នុងចំណោមមនុស្ស ពេលដែលនាំទៅវាយនឹងគឺមាន3នាក់ហើយលោកជាមនុស្សទី3ហើយថាវាយទៅលោកក៏កិច្ចហើយត្រូវដងខ្លួនត្រូវឆ្អឹងជំនីហើយក៏ដួលសន្លប់ចូលទៅក្នុងរណ្ដៅនៃសាកសពរួមហើយក្រោយមកលោកបានដឹងខ្លួនហើយប្រឹងវវេបវ៉ាហើយរហូតដល់គាត់លោកបានធ្វើដំណើរចេញពីទីនោះ ហើយលោកអាងថាថ្ងៃនោះគឺថ្ងៃ6ពីព្រោះព្រលឹមឡើងភ្លឺស្រាងស្រាងនៅពេលដែលងើបចេញវាចេញពីរណ្ដៅសពរួមនោះក៏បានលឺកំភ្លើងទីពីទិសខាងកើតគឺពីទិសរ៉ៃខ្សាត់ឬក៏ពីទិសខាងកើតនៃស្ពានមនីវងនេះបានលោកបានឆ្លើយអញ្ចឹងណានេះតាមយើងស្ដាប់បានពីដែលលោកបាននិយាយរៀបរាប់តើរឿងនឹងពិតអញ្ចឹងដែរទេ បាទជំរាបតាលោកធានគឺពិតជាអញ្ចឹងមែនសំណួរសួរថាលោកបានចាក់ចេញពីទីជើងឯកលោកអាកន្លែងដែលគេយកលោកទៅសម្លាប់នោះពីរណ្ដៅសពរួមនឹងលោកបានធ្វើដំណើរទាំងលំបាកដោយអស់កម្លាំងផងដោយត្រូវនឹងគេវាយផងនោះគឺបានទៅដល់ទន្លេសួរថា លោកដើរទៅតាមមជ្ឈបាយយ៉ាងម៉េចទៅបានជាលោកដើរពីទីកន្លែងដែលគេនាំទៅសម្លាប់នោះរហូតដល់មាត់ទន្លេហើយបើដល់មាត់ទន្លេទន្លេនោះទន្លេអីទេព្រោះលោកថាស្គាល់ច្បាស់ថាដល់ទន្លេកន្លែងនោះគឺជានាំឲ្យលោកអាចគិតថារស់រានមានជីវិតហើយពីព្រោះដល់គោដៅដែលលោកបានស្គាល់ អត់រយៈពេលយូរដែរចាប់ពីជើងឯកទៅក៏ប៉ុន្តែពេលនោះមិនដឹងថាទឹះទៅខាងណាទេគឺរយៈពេលយូរដែរហើយរហូតមកដល់ទន្លេនោះបានខ្ញុំដឹងថាទឹកហូរទៅខាងណាគឺរួមមួយក៏ទៅខាងត្បូងទៅខាងជើងពួកពេលណាទៅទឹកហូរបើទន្លេសាបឬក៏ទន្លេមេគង្គយើងទឹកហូរទៅលិចដឹងថាទៅលិចហើយពួកខ្ញុំដឹងថាទឹះទៅលិចគឺទៅស្រុកទៅភូមិកំណើតរបស់ខ្ញុំឬនៅ អាចទៅដល់កំពង់ឆ្នាំងក៏អាចនឹកសង្ឃឹមថាបានជួបបងប្អូនខ្ញុំនៅទីនោះដែរ
ហើយនៅកោកាស្មានខ្ញុំដឹងថាអាចទៅបានអាចបណ្ដែតទៅតាមបណ្ដោយតាមទន្លេហ្នឹងលោកចាំមើលទន្លេដែលលោកទៅជួបហ្នឹងទន្លេដែលមានស្ពានមនីវងឬក៏ទន្លេណាផ្សេងពីព្រោះលោកអះអាងថាជើងឯងបឹងជើងឯងនៅឯណេះចិត្តតែខ្មៅឯណេះណាខាងចិត្តប្រៃសចិត្តតែខ្មៅឯណេះចម្ងាយពីនេះជាង10គីឡូពីភ្នំពេញ chẳng mang sầm nô so thật lúc ta chụp từ lê nướng từ lê mà sạ rồi có từ lê sáp rồi có từ lê mê còng sao lúc tiên cứ bê nốt và khi mà đào phong luôn phong cạp phong là hốt một đo từ lê nướng khi mà son than bàn thả vì chu từ lê bùn mục này đấy và chết chết từ lê bùn mục nó và ngay cơn đấy là ai từ lê bùn mục chấm pan má cứ từ lê sạp ប្រកាសស្គាល់ទៅជូនទន្លេសាបដៃទន្លេសាបនៅទន្លេសាបធ្លាក់ទៅទន្លេសាបទន្លេបួនមុខហ្នឹងកន្លែងមុខវាំងហ្នឹងឯងហើយមុខវាំងហ្នឹងមន្ទីរ 800 ចិត្តនៅទីនោះមកន័យថាសន្តិសុខជំនាន់ប៉ុលពតហ្នឹងគេតឹងតែងទន្លេម្ដងបួនមុខហ្នឹងឯងពីព្រោះតតែជាមជ្ឈមណ្ឌលនៃអង្គការចាត់តាំងជាន់ខ្ពស់បំផុតរបស់របប កម្ពុជាប្រជាធិបតេយ្យហើយមិនបានទៅលោកអាចទៅឈររឺក៏ទៅនៅទីនោះបានវាផ្សារលោកធានពេលនោះគឺជាពេលដែលវឹកបោហើយពួកនេះគឺរត់អស់ហើយគឺស្ងាត់ហើយបាទពេលស្ងាត់ហើយខ្ញុំទៅនោះគឺអត់មានមនុស្សទេគឺមានតែសន្ធឹកកណោតពួកវៀតណាមហើយនឹងកងទ័ពមួយចិត្ត9គឺកងទ័ពរណសិរ្សរំដោះជាតិចូលមកទេពេលនោះគឺ នៅទីក្រុងភ្នំពេញគឺរត់ចេញអស់ហើយតាមចំស្មានគឺស្ងាត់ឬសូម្បីតែកណោតាមតលេឬក៏អូបអសផ្សេងផ្សេងនឹងទៅវៀតណាមទេចុះបើដឹងអញ្ចឹងដែរលោកមិនក៏មិនធ្វើដំណើរតាមផ្លូវគោកព្រោះផ្លូវទឹកហ្នឹងតលេមេគង្គហ្នឹងវាដូចជាគ្រោះថ្នាក់ណាស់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 តលេមេគង្គហ្នឹងវាដូចជាគ្
sạt vì mình ai hồ chồ bán đi lấy hưng hồ chồ bán đã khai đọc khai bẩm buồn đấy để về chồ từ đầu từ lâu người ta đầu từ sọ hỡi miền từ hồ ấy miền từ hồ chênh mà khăn này thì mình từ họ lục hai khát đa mới từ bị trả từ mình cá xong chuẩn bị sao lục thiên mình chia ở chú bác cứ tha nhom có vì tam nhom để chầm hỡi cứ vì miền mình tiếc đắc nhom mình ban hai nó tam khăn đa tân lên nó thế cứ kín kín xì xì tam free đi là hốt từ là hô nhom cứ đặt chai tròn tân lê nhiều những việc địa về thì bị bay ngay từ ban tròn phật viên cho chúng ba nhom ai đang tháo viên cho chúng ba một chất cái lấy on cái phép chặt nhom lấy cái nơi thằng chất viên cho chúng ba những cái đằng ai đằng cầm nó đằng thằng viên cho chúng ba từ dịp lâu từ lê sáp rồi có từ chức năng nhưng mà chạy vận tích cả vì nơi không bị bẩn đằng riệp rộp ông bị ông hẹt nơi cả phát đằng ở bẩn lúc lúc bàn riệp rộp thá nơi không khai tổ lai cho nam bọn vô mô ra chất sầm bấy lúc căng kẻ yêu hạ đôi và thiên cục cổ sáng bánh bánh chia con thể hiến ao dọc nhóm từ xua chùm lai mặt đòn tế nhóm đa mình ruồi kỳ bàn dọc ông rứng xanh nhóm từ chuộc đôi miền rương hẹt nít đại rứt tế đôi chỉ chờ lời mình gì vậy chẳng riệp rộp luôn ấy chẳng cả chờ lời phong đôi mình miền bằng hai nhà bị ông hẹn đi tì hai dương xua mình chạy hai mà đong tiết đi ở miền tì phần nên được không ai cái xa đại đạo mộc được không toàn nước mà tôi xây nâng dạng cho bạc lộ tờ miền rừng hẹn chẳng đại tế việc xa lục thiên cứ việc cả con lòng dù hỏi có chồng có ai phí đáy vấn đề cả phần cho lòng ឬក៏ការพลิกเปลี่ยงទីហើយខ្ញុំគឺខ្ញុំមិនបានស្គាល់ថាគេអង្គការគេយល់ឬហៅដូចនៅទីពេលនោះព្រោះតែការស៊ូគឺខ្ញុំអាចច្បាស់ថាពេលនោះគឺមានតែ២ទេហើយនឹងថ្ងៃក្រោយមកទីអថ្ងៃទី១នោះមានបងហង្ការក៏ទៅទៅពិតមែនក៏ប៉ុន្តែការសែងក៏ឯនេះខ្ញុំដូចជាพลิกហើយព្រោះមិនបានចាំច្រើនទេ
សំណេរបន្តលោកបានទៅសេថាដូចបានគម្រាមខ្ញុំថាឯងចង់ស្លាប់ដូចប្រពន្ធឯងឬយ៉ាងណាបន្តទៀតបន្តមកដូចបានបញ្ជាឲ្យមិត្តឡាចនិងមិត្តលៀតធ្វើទៅរនកម្មបញ្ច្រកទឹកខ្ញុំឆ្លក់ទឹកនិយាយមិនរួចទើបយកទៅដាក់គុកវិញនេះជាចម្លើយឯកសារដែលឯងវារបនៅក្នុងពាក្យបដិងបង្ហាញអំពីអង្គហេតុ ដែលនាំឲ្យមានការប្តឹងប៉ុន្តែការបង្ហាញអំពីមិញជូនដល់អង្គសមនការគឺយើងបានពន្យាបញ្ជាក់ម្ដងហើយម្ដងទៀតពុំមានអង្គហេតុនេះទេតើមានអង្គហេតុនេះទេឬក៏មិនមានទេបាទតាមខ្ញុំច្បាស់ដូចជាមិនមានទេយើងអានបន្តទៀតនៅក្នុងពាក្យបដិងរបស់ឯងនៅបង្ហាញពីអង្គហេតុនៅខែវិច្ឆិកាឆ្នាំ1996សភាពការចបុកចបល់វិច្ឆិកានៅឆ្នាំ1996សភាពការចបុកចបល់នៅវិលៀមម៉ោង 6 យកទៅសម្លាប់គេយកអ្នកខាងមុខទៅសម្លាប់មុនចំណែកខ្ញុំទៅនៅក្រោយគេដោយយប់ងងឹតមើលមិនឃើញខ្ញុំបានប្រះខ្លួនធ្លាក់ទៅក្នុងទឹកស្រះក្បែរនោះសំងំក្នុងទឹកយ៉ាងយូរតែគ្មាននរណាចាប់អារម្មណ៍ទេប្រហែលម៉ោង10ម៉ោង1យប់ខ្ញុំបានឡើងរបងទាំងដៃជាប់ចំណង ចេញតាមគុំជេកមកដល់មាត់ទន្លេមានក្តារមួយឆ្លងទៅត្រើយខាងកើតស្នាក់នៅម្ដុំព្រៃខ្មែរជាមួយអមនៈឈ្មោះជូពេលថ្ងៃគាត់បានជួយលាក់ខ្ញុំក្នុងព្រៃពេលយប់ចូលមកដល់ក្នុងផ្ទះរហូត ដល់ថ្ងៃ7មករាចិត្តប្រមួនជាថ្ងៃរំដោះទើបខ្ញុំបានត្រឡប់ទៅស្រុកកំណើតវិញនេះជាភាពខុសគ្នាដាច់ឆ្ងាយរវាងការដែលលោកបានឆ្លើយអំពីអង្គហេតុដែលចំពោះមុខអង្គសមនការអំបញ្ញមិញនេះគឺជាលក្ខណៈ6រហូតដល់មានផ្ទុះអាវុធនៅទិសខាងកើតហើយមិញបានបញ្ជាក់ថាទៅដល់មុខវាំងនឹងគឺ ពួកនឹងរត់ខ្ចាត់ខ្ចាយអស់ហើយបានជាលោកទៅដល់ប៉ុន្តែក៏សំណេរការមុនគឺបានសរសេរច្បាស់លាស់ហើយក៏អង្គជំរះខ្ញុំខ្លួនឯងមិនយល់ដែរថាដល់មាត់ទន្លេហ្នឹងមានក្តារមួយឆ្លងទៅត្រើយខាងកើតទៅថ្នាក់នៅម្ដុំព្រៃខ្មែរព្រៃខ្មែរជិតកំពង់ឆ្នាំងទៅឆ្លងទន្លេហ្នឹងទៅនៅឯព្រៃខ្មែរឯណោះមានអង្គហេតុហ្នឹងទេ ឬក៏អង្គហេតុណាមួយខ្ញុំចំណុំអង្គហេតុ2ដែលលោកបានឆ្លើយនឹងអង្គហេតុដែលយើងអាននេះអង្គហេតុណាមួយដែលច្បាស់លាស់បាទជម្រាបសារធានគឺអង្គហេតុនេះគឺវាដែលច្បាស់លាស់ជាងគេគឺអង្គហេតុដែលខ្ញុំបានឆ្លើយនេះលោកចេះអសរទេ បាទជម្រាបសាស្ត្រចេះតាបាទចុះការរៀបរាប់នៅពាក្យបណ្ដឹងរបស់លោកដែលគេបានធ្វើរៀបរាប់នឹងអំពីអង្គហេតុនៃបណ្ដឹងនឹងលោកសួរតែខ្លួនឯងឬក៏អ្នកណាជាអ្នកធ្វើឲ្យលោករៀបសារលោកធានគឺកាលដែលធ្វើជាអង្គហេតុនេះគឺនៅក្នុងភូមិរបស់ខ្ញុំផ្ទាល់គឺខាង អង្គការអាត់ហុកបានចុះទៅស្រាវជ្រាវរកហើយបានធ្វើសម្ភារជាមួយខ្ញុំផ្ទាល់នៅលើផ្ទះហើយបានធ្វើក៏ប៉ុន្តែចំណុចក្នុងនេះខ្ញុំដូចជាមិនបានរៀបរាប់ប្រាប់គាត់ទេពេលខ្ញុំមើលឃើញនឹងអង្គហេតុនេះខ្ញុំថាមិនបានជាអង្គហេតុនេះទៅចេះវិញហើយចំណុចដែលខ្ញុំបានរៀបរាប់ប្រាប់គាត់គឺ នៅថ្ងៃដែលខ្ញុំគេយកទៅប្រហាគឺខ្ញុំបានប្រកាសថាគឺជាថ្ងៃយប់ថ្ងៃ6ឆ្នាំ1979ប៉ុន្តែវាមិនដឹងជាយប់ម៉ោង
ប៉ុន្មានព្រោះថាពេលនោះគឺពេលយប់ហើយគាត់ក៏បានគាត់ទៅມັນនឹងគេគាត់បើពេលឃើញខ្ញុំក៏ឃើញថាការនេះខុសដែរព្រោះវាហូបពេលហើយឃើញខុសខ្ញុំក៏មិនបានមើលអង្គហេតុនេះបានច្បាស់លឿនទេព្រោះថាកន្លងមកការងារជីវភាពដោយវាពិបាកពេកផងទៅក៏ខ្ញុំក៏ចេះថាទុកទៅរហូតមកដល់ថ្ងៃនេះក៏មិនបានជីកើតដែរសុំទោសពីទោសលោកធាន លោកជិះទូកអីជិះមានក្តារនឹងក្តារឈើអីទៅដែលថាជិះហើយឆ្លងទឹកទន្លេមេគង្គនោះជាប្រភេទក្តារឬក៏ជាទូកទឹកសារធានក្តារទេក្តារទំហំប៉ុណ្ណាទៅអាចហែលទឹកឆ្លងទន្លេមេគង្គបាន ដល់ពេលនេះលោកនៅប្រកាន់ថាលោកមកជាប់នៅក្នុងមន្ទីរស-21ដែលបច្ចុប្បន្នគេស្គាល់ទូទៅជាគុកទួលស្លែងទេឬក៏លោកប្រកាន់ចំហថាមិនច្បាស់លាស់ ថាលោកស្គាល់ច្បាស់ទេកន្លែងដែលការពីគេចាប់ខ្លួនលោកបុកឃុំឃាំងនោះលៀបសារទៀនគឺការចាប់ខ្លួនចូលមកទីមន្ទីរនេះគឺកាលនោះខ្ញុំមិនបានដឹងថាកន្លែងនេះជាស-21ឬក៏គេហៅថាទូស្លែងនោះទេដោយយើងខ្ញុំគេចង់មកអស់ទៅហើយគឺចូលក្នុងបន្ទប់ឃុំឃាំងក៏មិនអាចមើលទៅឆ្វេងមើលទៅស្ដាំឬក៏សួរអ្នកណាថាកន្លែងនេះជាកន្លែងអ្វីក៏ប៉ុន្តែ ខ្ញុំអាចសន្និដ្ឋានខ្លួនខ្ញុំថាព្រោះការជិបជើងជិបខ្នោះហើយគឺជាកន្លែងសន្តិសុខប៉ុន្តែມັນដឹងថាសន្តិសុខ21ទេទើបតែដឹងនៅឆ្នាំ2008ដែលខ្ញុំបានទៅជាមួយនឹងអង្គការដែលនាំទៅស្រាវជ្រាវរោប្រវត្តិរូបបងប្រុសហើយនឹងប្រវត្តិរូបគ្រូសាខ្ញុំហើយនឹងការនឹងរូបខ្ញុំផ្ទាល់ក៏ប៉ុន្តែការស្រាវជ្រាវរោក៏អត់មានឃើញផ្ទះតាំងឃើញតែបងខ្ញុំម្នាក់ ហើយនឹងគ្រូសាប្រពន្ធខ្ញុំនោះក៏អត់បានឃើញដែរលោកមានទិដ្ឋភាពឬក៏រូបភាពជាសំណង់ឬក៏ជាដើមឈើឬក៏អ្វីដែលជាការកត់សម្គាល់ទេនៅក្នុងអំឡុងពេលដែលលោកជាប់ឃុំជាពិសេសលុបពេលដែលនាំលោកទៅសួរចម្លើយដែលថាលោកថាអាគារក្រោមហ្នឹងតើលោកមានការកត់សម្គាល់នៅទីនឹងជុំវិញហ្នឹងមានអាគារអីផ្សេងដែរទេឬក៏អត់មានអាគារអីទេឬមានតែដើមឈើទេ ហើយអាកន្លែងសួរចម្លើយលោកហ្នឹងគឺអាគារជាអាគារថ្មឬក៏អាគារឈើហើយមានប្រមាណជាន់ដែរបាទអ្នកសាស្ត្រធានគឺការដែលគេយកទៅហ្នឹងសួរចម្លើយគឺអាគារនោះជាអាគារឈើទេដែលគេស្រាយភ្នែកហើយគឺអាគារឈើហើយនៅជាន់ផ្ទាល់ដីទេហើយនៅជុំវិញនោះក៏តាមការគិតគឺមានដើមឈើខ្លះដែរបើនៅខ្ញុំមើលអាសន្លឹងមើលទៅឃើញតែលើកទៅឬក៏ពាកកណ្ដាលដើមទេ ព្រោះអញ្ចឹងអាទ្វារនោះគេបិទជិតអស់ហើយនៅតែមួយខ្ពស់មិនអាចមិនអាចមើលឃើញព្រោះគេចងកាប់មុខហើយមិនបានឃើញជួយស្ដាំទេនិយាយពីរបបហូបចុកវិញគេផ្ដល់ឲ្យលោកហូបចុកយ៉ាងម៉េចទៅក្នុងអំឡុងពេលដែលលោកជាប់ឃុំឃាំងនៅទីនោះបាទជំរាបថាទៀនគឺការហូបចុកនៅទីនោះគឺ ឃើញថាមានការលំបាកច្រើនដល់ជីវភាពអស់នៃរបបហូបគ្មានគ្រប់គ្រាន់គឺរបបហូបមានតែបបររាវហើយហូបនោះក៏មិនទៀងទាត់ពេលវេលាតែបបរមួយវេកដាក់មួយចានកន្ទុននេះមកកន្លែងគុករួមនោះគេដាក់មួយចានកន្ទុនគេដួលដាក់មួយចានមួយវេកលហូតគ្រប់គ្នាទៅគេយើងហូបទៅនោះមានបើតែ 4-10 គ្រាប់ឬក៏ 2-3 គ្រាប់តែប៉ុណ្ណោះទេចុះងូតទឹកលោកទទួលបានការងូតទឹកទេហើយងូតទៀងទាត់ទេការងូតទឹកឬក៏របៀបងូតទឹកងូតយ៉ាងម៉េចសូមជម្រាបសារលោកធានគឺការមួយទឹកគឺវាមិនទៀងទាត់ទេជួនកាលគេឃើញបើតាមខ្ញុំស្មានរាប់
ទៅគឺថាមកទៀតគេអាចឲ្យមួយដងបន្តែមួយនោះក៏មានរបៀបរបស់គេគឺមានក្មេងនៅការពារយាមគុកនោះគឺមានក្មេងអាយុប្រហែលជា4-5ដំណប់ឆ្នាំទេគឺគេអូសទៅយកមកក្បាច់បាញ់គ្រប់គ្នាទៅព្រោះថាអ្នកណាត្រូវចូកទៅអ្នកណាត្រូវមិនចូកហើយទៅកែលក៏រីទៅកមល្មើសពេញខ្លួនហើយមិនចៃយើងចៃសសល្មើសហូតព្រោះថាគេដេកពួនក៏គ្មានបន្ទេលគ្មានអ្វីទាំងអស់គេដេកទើលអិតទើលដីតែម្ដងឥឡូវងាកមកប្រពន្ធរបស់លោកវិញឈ្មោះពិតប្រកបប
bạt chmua pun robok khnyom keu chmua pet prakot keu pen lin chmua patnivat samai no keu pen liep kot mien mok robo thveu avai dae kot mien mok ngie thveu ay ka pi nei khnong robob kampuchea prachathipatey no Điệp xa thiên cứ miền mục nghĩa chìa nơi rì cắt đề con phùl bây rượt đọc. Cho nên là cái chú mục tùy liệp, nụ xóa tùy liệp tí. Bạn lục thiên cứ tùy liệp nó hai chế tuyên liêm nó bộ chăm mần bàn chăm chú mục hồi bộ kê. Và chăm đã tới đã tùy liệp thôi. Bạn tạm biết cứ tuyên liệp, tuyên liêm hay tuyên liệp. Cả nông cột thưa ca nơi ông có hiệp cắt đề này còn phù bày đọp nâng cột cho chương nơi cái này nà. Bạn nhớ ra tiếng cứ nơi cho chương nơi chết ông tên tư tù cha, nơi tù cô. Nơi khả nông phía bà đăng ở bọt lúc, lúc đã tha chôn nông cửa chú mùa tùy liếp phía trái ở dụ đọc bằng bốn chân năm chìa bộ bồn quát chìa bộ thiên rung chạc đầm bánh sẽ tăng miền chày Lúc dâu chùm lao mùi ná bất ở lời nâng phía nông phía bà đăng lúc thay anh ca nông ca tiêm tía để chạc ngài vì Vậy đây là lúc bạn dân thì nít tiếng một nghĩa tiếng tì cái lệ ông gặp hiệp. Sống như vậy ta thực tiễn cứ tạm chấm lại nít. Phụ ta phía vật bạc cót cứ nơi ông gặp hiệp cắt đi bay rồi đọc cứ vật bạc cót. Chịa mùi đoàn tiết thà ta lục bọc cót tí thà bọc bọn bọc lục chung mùa tùy liệp hay kỳ mô lục thà bần linh hay mùa bạc đề vật bần liệp nú bất chìa trực bàn chạp luôn hay dọc tự khung khen nâng xâm lập nờ nông bần tì xòm phình mũi đầy bạc bọn hay thà cục tùa xa lãnh rứ có mình chạp bạc tí ສົມຈະປຶກສາລູກທຽນຄືການຈັບຄົນນີ້ເພາະບັດໂຕກໍຂ້ອຍມັນດັ່ງຖ້າຈັບໂຕສອມ21ຫຼືກໍໂຕກາຍນານັ້ນເດເພາະຂ້ອຍມັນບານຈຳໄດ້ກະປານແຕ່ການບັດຄົນຂ້ອຍຕຶບແຕ່ຈະການສອນນິທານໃນຄົນອ້າຍຖ້າເບີການຈັບຄົນແຕ່ບັດໃຫ້ຄືມັນອາດໂຕທີ່ນານັ້ນເດເພາະມັນປີຊໍ ខ្ញុំក៏ត្រឹកលឿនដែរថាព្រីសអពេលទៅសំភីមួយខ្ញុំមិនដែរសើបានស្គាល់ទេព្រោះសំភីមួយខ្ញុំមិនដែរបានដែរទៅបៀតដែរប៉ុន្តែលឺលឺលឿនថាគេថាព្រីសអប៉ុន្តែចាប់ខ្លួនទៅណានោះក៏ខ្ញុំអត់បានដឹងដែរព្រោះថាបាត់រហូតទៅមន្ត្រីតុលាការមន្ត្រីផ្នែកខាងសតួបើចាំងនៅលើអេក្រង់ទូរទស្សន៍នៅឯកសារដែលមានលេខ EON 2324
chun chap chaot pinit mơ ai ka sa ni mơ kal kal tiet kal kal te kal ta lang leu tiet khang mantrai tu so tu kal ai ka sa lang leu dambei phot teu tiet tiet au ban ban nai chuẩn chụp cháu ta ai cả sa này giang mạch đấy lô cọt cũng có khơi chụp ai cả sa tại mùi nít thay giang mạch tế chúng mình đẹp sang lô bạch thiên ai cả sa này thay trong đệm miền ở sọ y lên tê e l hai cửa sọ y nó bị lờ y hay miền lệ ta in cái sọ y cầm tấm khơi lên cầm bông này ai có vấn đề là biết phơi bộ vật rú bẹp này mình men là biết phơi bộ vật rú របស់សរ21សម្រាប់យុទ្ធជនខ្លួនឯងក៏មិនធ្វើអញ្ចឹងសម្រាប់អ្នកទោះដែលមកជាប់ក៏មិនធ្វើប្រវត្តិរូបអញ្ចឹងដែរក៏ប៉ុន្តែសូមបញ្ជាក់ជូនលោកប្រធានថាឈ្មោះណែជើងផំនេះមើលតាមរាយលិតឃើញគាត់មកជាប់នៅមេននេះឯកសារដែលយើងខំទទួលស្គាល់គឺនៅក្នុងបញ្ជីអ្នកទោះស21 ត្រង់ទំព័រ ERN 00 មរយចិត្តមួយ 416 ត្រង់លេខរៀងមកពាន់213ឈើងផំហៅណេតសមាជិកវរៈសេនាតូចមរយដប់ពិលកងពលបីរយដប់ចាប់ខ្លួននៅថ្ងៃ3វិច្ឆិកា1417ហើយយុទ្ធកម្មតិចនៅថ្ងៃ7 ខែវិជ្ជការបំរុងរចិត្តសិបប្រាំដែរដូចនេះនេះឯកសារនេះខ្ញុំទទួលស្គាល់នេះហើយចំណែកឯកសារនេះអាចដោយមកតាមប្របៅរបស់ជនរងគ្រោះក៏ថាបានក៏ប៉ុន្តែអសអ៊ីនោះស្អីអសអ៊ីលេខកូដពីខាងលើឯកសារនេះខ្ញុំអត់ទាន់ស្គាល់ទេសូមអរគុណសូមបញ្ចប់ប៉ុណ្ណេះ អរគុណជនចាប់ចោតអស់លោកលោកស្រីចក្រមមានសំណួរអ្វីសួរដល់ដើមម្ដងរដ្ឋនីឈ្មោះភោខននេះដែរឬទីប្រសិនបើមានសូមអញ្ជើញសូមអញ្ជើញលោកស្រីចក្រមខាត់រៃ Yes, thank you, Mr. President. I would just like to ask you a few questions about the dates or approximate dates when you say that you were arrested and taken to S21. Can you tell me when it was, to your recollection, that you were arrested and arrived at S21 as you have told us today? សូមជម្រាបលោកចក្រមគឺការចាប់ខ្លួនរបស់ខ្ញុំគឺនៅខ្ញុំចាំមិនសូវបានទេព្រោះថា នៅ ឆ្នាំ 78 គឺ ចាប់ នៅ រ៉ាល ទេស ភ្លើង នៅ ពេល ល្ងាច ម៉ោង 6 ម៉ោង 5 ទៅ ម៉ោង 6 គឺ នៅ រ៉ាល ទេស ភ្លើង ទួល គោក Can you remember what time of the year it was? Do you remember the season of the year? ក្នុងរដូវណាមួយនៃឆ្នាំពេលដែលគេចាប់ខ្លួនលោកនោះរៀបសារលោកចៅក្រមគឺប្រហែលជាខ្ញុំដូចចាំមិនសូវបានដែរព្រោះថាវាកន្លងយូរហើយអានឹងជារដូវណាដែរសូមជម្រាបលោកសា
After you were arrested and taken to S21, can you give me any estimate of the time that you spent there? ចំណាយពេលនៅទីនោះគេឃុំខ្លួនប្រហែលប៉ុណ្ណាដែររយៈពេលរៀបសោះលោកចក្រមគឺខ្ញុំក៏មិនបានចាំខែចាំថ្ងៃថាពេលនោះគឺប្រហែលខែនោះទេប៉ុន្តែរយៈបើរាប់ទៅបាច់យូរប្រហែលទៅបាច់3-4 You told us earlier that when you were put into a cell, you were put in with another person whom you recognized. Are you able to tell me again who that person was? ជំរាបសាស្ត្រលោកចក្រមគឺការដែលខ្ញុំស្គាល់នោះគឺឈ្មោះយឹមយ៉ាវដែលខ្ញុំបានស្គាល់គឺនៅអង្គភាព 317 ហើយការចាប់ខ្លួននោះគឺចាប់នៅឆ្នាំដែលខ្ញុំនៅ 317 នៅឆ្នាំ 1977 ហើយគឺចាប់ខ្លួននៅឆ្នាំ 1977 នេះឯង Did you talk to him at all when you were in the cell with him? លោកបានលោកជាប់នៅបន្ទប់ឃុំឃាំងជាមួយគ្នានោះ Were there other people in the cell with you? ແລະណាផ្សេងទៀតទេដែលនៅក្នុងកន្លែងឃុំខាំងជាមួយលោកនោះរៀបសាសគឺនៅទីនោះមកខ្សែខ្ញុំនោះបើខ្ញុំរាប់ត្រង់ដែលខ្ញុំស្គាល់ផងគឺមានចំនួនដល់5នាក់ឯខ្សែទី2ដែលទល់ជើងគ្នានោះមានចំនួនតែ10នាក់ទេបាទ Combined the revised S21 prisoner list at 0033-0119. There is a prisoner number 12047. Could the AV unit put that page on the screen, please? I'm sorry, my reference was incorrect. It is 12048, the one below that. Now, I'm wondering if you can read that reference. បាទចំណុច 12048 ឈ្មោះយឹមយ៉ាវប្រធានកងសន្តិសុខស្រុក 154 ភូមិភាគនិរតី
ដូចជាមិនមែនទេគឺយឹមយ៉ាវនេះជាប្រធានកងអនុសនាតូចនៅ317នេះយឹមយ៉ាវនៅនារដីនោះទេ Thank you. Well, that clears up that mystery for me, because this Yim Ya appears to have been killed in May of 1978, and that would be before you were at Tuol Sleng, as you say. Is that correct? But Thank you. The AV unit can return the screen to the normal view, please. You say that you were taken to Chung Ek on the 6th of January 1979. Is that correct? Sometimes translation is a little difficult when I don't fully understand Khmer. So could you tell me again why you knew it was Chung Ek? ជំរាបសាសលោកចៅក្រមការដឹងនេះពេលដែលគេយកទៅកំទេចនោះពួកខ្ញុំមិនបានដឹងថាទីនោះជាជើងឯកទេដោយមិនបានស្គាល់ថាទីណានោះជាជើងឯកឬក៏អ្វីនៅទីគឺគេចងមុខបាត់អស់ហើយក៏ប៉ុន្តែការទៅយកទៅដាក់នៅទីនោះគឺមានទៀសឈើមួយខ្នងបាននេះថាបើខ្ញុំចូលទៅគឺ So how did you find out later that it was Chung Ek? ពេល ក្រោយ មក គឺ ដឹង ដោយ វិធី ណា ដែល លោក ដឹង ថា ទី នោះ ជា ជើង ឯក នោះ បាទ តាម ការ ដែល ខ្ញុំ បាន ដឹង គឺ ដឹង នៅ រយៈ ពេល ថ្មី ថ្មី កន្លង មក ហើយ នេះ ទេ នៅ ពេល ដែល ខ្ញុំ បាន មក ធ្វើ ការ ទស្សនកិច្ច ឬ ក៏ ចូល មក ស21 តាម រយៈ ស21 ទៅ ខ្ញុំ អាច ដឹង ថា កន្លែង ជើង ឯក គឺ ជា កន្លែង ដែល យក ខ្ញុំ ទៅ កំទេច នៅ ថ្ងៃ នោះ បាន ខ្ញុំ អាច សន្និដ្ឋាន បាន ថា ជា ជើង ឯក So you haven't been to back to Chung Ek since you ran away from it in early January 1979. Is that correct? And can you tell me if you knew that it was early January when you arrived at that place? If you knew that at the time. ហើយអ្នកតោទាំងអស់នោះក៏វាមានការ
skeng kom chran da da viba ki min ban da dol te ki chop ba chngai kran hai ba da banda tau dul phong tlap lu ta ni chong da du ko nu ba ki rop tau ki che 5 da 10 niti ki dol te sman da phai ki 5 da 10 niti ki dol te chheung ban khom mon dang tha te chheung nu kamlai na nu da. How did you know that it was the 6th of January 1979 when you went to Chung Ek? I was told that I was going to Chung Ek. I was told that I cứ đợi tranh tới về nghỉ nó trong mình đăng thang ai nó cứ chỉ ngay tì vào mùi tết các con tè đọc về rực lang được trong đăng khuôn lắm trong đăng thả snow ở bột tô cứ là ngày tì pi để trong bàn rồi pin đá cứ trong đăng ta rồi để pi để làm đoạt hơi cái lực lang ta ngày pi mẹ ra từ bảo trong đăng ta ngày pi mẹ ra được ngày nó và nè đăng ai smart luôn chúng ta ngày tì của mùi hai đặc trong bản thiện đào châu là không muốn cứ ngày tì của mùi dục ngày tì của mùi rực lắm ngày tì của vi mẹ cả ra Thank you very much, and thank you for coming to tell us what happened to you all those years ago. Mr. President, I have no further questions of this civil party. Bonsoir, monsieur. J'ai quelques questions à vous poser concernant des documents qui, semble-t-il, ont été joints à l'appui de votre demande de constitution de parti civil. Je voudrais tout d'abord savoir si vous avez travaillé, si vous avez occupé un emploi au sein des chemins de fer. Est-ce que vous avez travaillé pour les chemins de fer? Je suis un peu plus de temps. Bởi rồi đọc tranh tới cứ tên nơi không dễ về clay nên ra thế phương dễ về clay thì và về nó cứ khi mà ban nơi nó ra thế phương về tôi còn mình Quel était votre emploi exact à la gare? Chakram la vaigne. Est-ce que vous avez été employé comme mécanicien ou pour des travaux de mécanique? Si j'ai bien entendu au début des questions qui vous ont été posées par le président, vous avez dit que votre nom était Phaok Khan et que vous n'aviez pas eu d'autres noms.
Est-ce que le nom de Phaok Sakhon vous dit quelque chose? ជំរាបសួរលោកចៅក្រមត្រង់នេះហើយដែលខ្ញុំសូមជំរាបថាពេលសម័យនោះខ្ញុំមានឈ្មោះតែខ្ញុំបានជំរាបថាពីសម័យចំនួន3ឆ្នាំនោះខ្ញុំប្រែឈ្មោះទេខ្ញុំសម័យនោះក៏ខ្ញុំប្រែឈ្មោះពីភោគខនមកគេហៅថាភោគសរុនទេគឺមិនមែនភោគខនទេ Est-ce qu'il serait possible à l'unité audiovisuelle de montrer le document qui figure le document E5/7/1.3 et la page qui porte le numéro 2RN suivant 00 28 23 12. Est-ce que vous avez déjà vu ce document, monsieur? Est-ce qu'on vous a déjà présenté ce document? Est-ce que vous l'avez déjà vu avant de le voir aujourd'hui dans la salle d'audience? ជាច្រើនដងដែរហើយប៉ុន្តែខ្ញុំមិនសន្និដ្ឋានថាឈ្មោះខ្ញុំទេព្រោះឈ្មោះខ្ញុំគឺសរុនពេលនេះគឺឈ្មោះសាខុន Donc aujourd'hui vous nous dites quoi? Vous nous dites que ce document vous concerne ou qu'il ne vous concerne pas? ឯកសារមួយនេះគឺវារៀបរាប់អំពីលោកឬក៏មិនមែនទេបាទឯកសារនេះតាមមើលទៅវាមិនមែនរៀបរាប់ពីខ្ញុំទេពីព្រោះថាចម្លើយឈ្មោះនេះគឺខ្ញុំដូចជាសវៈសវ័មមិនសូវស្គាល់ដែរព្រោះខ្ញុំចូលថ្មី ពួកនេះខ្ញុំចូលទៅគឺមានស្គាល់តែបុគ្គលដែលខ្វែងដែលមានបាទបាទព្រោះចម្លើយរបស់សុកណាន់គឺខ្ញុំអត់បានស្គាល់សុកណាន់ទេខ្ញុំស្គាល់តែចំនួន 7 នាក់ ខាងក្រោមដែលមានឈ្មោះសយសរិនទីសវត្ថាកេតចាគុនចិនសុនលេងនេតសុជុលនេរីតូស៊ីឃីមនេរីមុកសុកលីមនេះក៏ខ្ញុំស្គាល់ក៏វាមិនទាន់ស្គាល់ជាដិតដល់មែនទេព្រោះខ្ញុំជាអ្នកចូលថ្មីប៉ុន្តែនេរីនេះតាមដឹងខ្ញុំបានជួបជាញឹកញាប់ ប៉ុន្តែមិនបានជិតស្និទ្ធទេព្រោះខ្ញុំអ្នកថ្មីក្រោយជំរាបសួរ
Je vais essayer de résumer ce document tel que j'ai pu le comprendre au travers de la traduction en anglais. Je peux comprendre que ce document était une analyse d'aveu d'un dénommé Sok Nan qui travaillait à Phnom Penh à l'usine de textile T4. Document, donc confession, qui aurait mis en cause un dénommé Phaok Sakon, lequel aurait travaillé dans le passé comme employé des chemins de fer en charge des problèmes de mécanique et qui, à l'époque de ses aveux, était toujours employé comme toujours par les chemins de fer. Voilà, donc ceci explique mes questions. Je précise également qu'il me semble que dans la liste des prisonniers arrêtés par les co-procureurs qui figurent à la cote E-68-1, il y a un dénommé Sok Nan, employé à l'usine T4, donc il semble que ce soit la même personne, qui aurait été arrêté en 1976 et exécuté le 27 mai 1976. Ce prisonnier portait le numéro suivant 9638. Donc, est-ce que vous avez connu un dénommé Sok Nan? Est-ce que vous savez comment ce document est parvenu jusque au tribunal et comment il est parvenu jusqu'aux mains de votre avocat? Peut-être que vos conseils pourraient nous expliquer ce mystère. Monsieur le Président, Madame, Monsieur les juges, je voudrais également faire une observation générale. Vous avez constaté entre hier et aujourd'hui, parfois avec un certain énervement, que les témoins qui étaient devant vous avaient des déclarations beaucoup moins précises
les témoins que vous aviez pu entendre précédemment. Je crois qu'il faut bien remettre chacune de ces situations dans leur contexte. Les témoins que vous avez entendus précédemment ont eu l'occasion d'être entendus par le juge d'instruction, d'être entendus par des enquêteurs du tribunal. Ainsi, ils ont également pu préciser les témoignages. Les services de recherche ont pu préciser les documents. Et cela vous permet d'obtenir des témoignages extrêmement complets et extrêmement précis. Comme vous le savez, nous ne sommes jamais intervenus dans la partie qui est concernée à recueillir les témoignages de ces survivants auprès de la population. Nous n'avons pu à charge ces dossiers que lorsque les constitutions de parties civiles ont été régularisées. Et je rappellerai, dans certains cas, avec des données de délai d'urgence, nous mettons dans des conditions assez difficiles. Nous avons constaté nous-mêmes, en découvrant ces dossiers un par un, en prenant la peine de rencontrer ces parties civiles, en fait, le travail d'enquête qui avait été fait était juste sur beaucoup de points, mais était également erroné sur certains points. Cela n'en manque pas moins que ces témoignages soient extrêmement intéressants et à mon avis apportent une information importante. Dans ce contexte, nous avons essayé de réunir le maximum de documents complémentaires, en particulier en recherchant les documents des CIPA, en sachant que cela est beaucoup plus difficile pour nous réaliser comme nous n'avons pas les moyens matériels des enquêteurs du tribunal. Aujourd'hui, vous avez constaté ces modifications de déclaration. Je crois que ce qui est important, c'est ce que déclare cet homme aujourd'hui, qui est ce qu'il dit avant le coup. Et je pense qu'effectivement, dans le recueil écrit du témoignage, il y a eu des erreurs. Maintenant, il faut bien remettre ça dans le contexte. Ces témoignages à l'origine ont été recueillis par les associations de défense des droits de l'homme du Congo dans des conditions matérielles difficiles, où de jeunes enquêteurs non expérimentés, mal équipés, ont sillonné un certain nombre de pays et de villages en Cambodge pour obtenir une information sur les CETC et recueillir les témoignages. C'est ça, ça a été un travail fait entre guillemets au départ d'amateurs, avec, je dirais, les moyens du bord qui n'ont rien à voir avec les moyens du tribunal, mais qui, malgré tout, ont permis aujourd'hui le rétablissement d'un certain nombre de dossiers et, par la suite, ont établi le rétablissement de ces conditions participatives. Donc, je crois que tous les témoignages qui nous reprendront à ce titre seront certes chaque fois moins précis. Par ailleurs, nous avons eu comme habitude dans notre droit habituel, Germaine Olatin, de ne pas préparer particulièrement un témoin à son audition, de laisser témoigner naturellement pour qu'il ait la spontanéité de la parole, ce qui, bien évidemment, amène certains problèmes matériels, je dirais, qui résultent de cette absence de contexte. Voilà, M. Condon, les observations matérielles que je voulais faire sur ce problème. Bien. S'agissant de l'autre document qui a été également produit au soutien de votre demande de consentement de partie civile et qui, semble-t-il, concerne votre cousin. Quel est son prénom? Tinet, en tous les cas, non-révolutionnaire. Est-ce que vous pouvez nous dire si, dans votre souvenir, vous avez été arrêté longtemps après lui ou juste quelques mois après l'arrestation de votre cousin? ដែលថាលោកចៅក្រមការចាប់ខ្លួនរបស់បងប្រុសខ្ញុំនេះគឺនៅឆ្នាំ1977ប៉ុន្តែអាចចាំបានថាឆ្នាំ1977គឺមុនខ្ញុំទៀត. Est-ce que lorsque l'on vous a interrogé, quand vous avez été incarcéré, on vous a parlé de votre cousin? Est-ce qu'on vous a demandé s'il faisait partie d'un même réseau?
គេបានសួរលោកថាលោកស្ថិតនៅក្នុងខ្សែសង្វាក់របស់ក្រុមតែមួយដែរឬទេបាទសូមជម្រាបសាគឺនៅថ្ងៃថ្ងៃសួរចម្លើយខ្ញុំដូចនិយាយសារបកបន្តិចទេចុះនៅថ្ងៃសួរចម្លើយលើកទី 2 គឺឈ្មោះហូហើយនិងឈ្មោះសេង គឺបានសួរខ្ញុំមួយចំណុចដែរខ្ញុំក៏វាភ្លេចសុំទោសលោកប្រធានគឺគេបានសួរថាមិត្តឯងដឹងថាប្រពន្ធមិត្តឯងស្លាប់នៅទីណាទេគេសួរបញ្ជាក់ថាស្លាប់នៅទីណាខ្ញុំថាពុំបានដឹងថាប្រពន្ធខ្ញុំគេចាប់នៅទីណានោះទេក៏ប៉ុន្តែគេឲ្យខ្ញុំឆ្លើយថាមិត្តឯងចង់ស្លាប់ Donc on a fait référence à votre cousin. Mais est-ce qu'on a prononcé le nom de ce cousin? បងរបស់លោកហើយគេក៏បានលើកឡើងអំពីឈ្មោះរបស់បងលោកដែរឬទេ Alors, je ne sais pas si vous pouvez répondre à cette question ou si vos conseils pourront nous éclairer, mais est-ce que vous savez comment a été obtenu ce document concernant donc, la biographie de votre cousin? Est-ce que c'est un document qui également provient des fonds de DICICAM ou est-ce que ça provient d'une autre source? Est-ce que vous pouvez nous renseigner? ទីតាំងបណ្ណាសារបស់មជ្ឈមណ្ឌលឯកសារកម្ពុជាឬក៏វាមកពីប្រភពណាផ្សេងបាទជំរាបសួរលោកគ្រូឯកសារនេះគឺទទួលខ្ញុំទទួលបានតាមរយៈមេតាវីដែលបានយកមកឲ្យខ្ញុំ Est-ce que vous avez visité Tuolsling en compagnie de votre avocat ou en compagnie de quelqu'un d'une association, d'une ONG? Parce que tout à l'heure, me semble-t-il, vous avez dit que c'est à l'occasion d'une visite à Tuolsling que vous avez obtenu la biographie de votre cousin, mais que vous n'avez pas pu obtenir la biographie de votre femme. កសារប្រវត្តិរូបសង្ខេបរបស់បងជីដូនមួយរបស់លោកប៉ុន្តែលោកមិនបានទទួលឯកសារប្រវត្តិរូបតាក់ទងនឹងប្រពន្ធរបស់លោកនោះទេជំរាបសួរលោកគ្រូគឺការដែលទៅនៅសោម 6 នៅទូស្លែងដើម្បីស្រាវជ្រាវរកការពិតហើយនឹងរកឯកសារមួយចំនួនក៏ប៉ុន្តែពេលទៅនោះខ្ញុំក៏វារយៈពេលខ្លីដែរខ្ញុំមិនបានដើររកឯកសារឬក៏រករូបថតនិងប្រវត្តិរូបរបស់គ្រូសាខ្ញុំបានទេគឺខ្ញុំបានពឹងពាក់ទៅលើមេធាវីដែលជាអ្នកមេធាវីការពារខ្ញុំផ្ទាល់គឺឲ្យគាត់រកពេលនោះគាត់រកបានឃើញប្រវត្តិរូបដែលឈ្មោះ ឈឹងផំហៅទៅណេតដែលជាបងជដូនមួយខ្ញុំឯចំណែកគ្រួសារខ្ញុំប្រពន្ធខ្ញុំនោះក៏ខ្ញុំរកមិនបានឃើញដែរព្រោះខ្ញុំទៅពេលនោះគឺញ៉ាប់ពេកហើយម្យ៉ាងក្រោយមកទៀតក៏ខ្ញុំមិនដែលបានមកដែរព្រោះថាលំនៅឋានរបស់ខ្ញុំក៏ឆ្ងាយព្រោះថាជីវភាពនិងការរស់នៅក៏លំបាកមហើយក៏មិនបានមកស្រាវជ្រាវរកដែរគឺបានមានបានតែរូបប្រវត្តិរូបរបស់បងជដូនមួយខ្ញុំតែប៉ុណ្ណោះ
Je vous remercie beaucoup, monsieur, pour toutes les précisions, même si elles étaient difficiles. លោកច្រើនចំពោះអ្វីដែលលោកបានបំភ្លឺជូនយើងខ្ញុំទោះបីជាមានការលំបាកក៏ដោយខ្ញុំអត់មានសំណួរនោះទៀតទេសូមអរគុណអរគុណលោកភុកខនអង្គរះក៏បានយល់ដឹងអំពីការលំបាករបស់លោកដែរដែលប្រជុំទៅនឹងការឆ្លើយនឹងសំណួរដែលសួរលោកជាច្រើនហើយអង្គហេតុនេះបានកើតឡើងកន្លងមកជាង30ឆ្នាំមកហើយ ហើយក្រៅពីនោះក៏មានបរិយាកាសមួយដែលធ្វើឲ្យលោករំលឹកឡើងវិញអំពីទុក្ខសោកបស់លោកនោះជាការប្រឈមមួយប៉ុន្តែអង្គជំរះសូមជម្រាបថាការដែលស្ដាប់សក្ខីកម្មឬស្រីថ្លៃការរបស់លោកនៅក្នុងបទពិសោធន៍ដែលលោកបានរស់នៅក្នុងឆ្លងកាត់នៅក្នុងរបបកម្ពុជាធិបតេយ្យនោះមិនទាន់ចប់នៅឡើយទេដោយនៅភាគីផ្សេងៗទៀតមិនទាន់បានសួរសំណួរដល់លោកពាក់ព័ន្ធជាមួយនឹង អង្គហេតុដែលលោកប្រដឹងទៀមទាហើយនឹងត្រូវធ្វើសក្ខីកម្មនេះដូច្នេះអង្គជំរះសម្រាប់អញ្ជើញលោកដើម្បីមកធ្វើសក្ខីកម្មបន្តនៅព្រឹកថ្ងៃស្អែកចាប់ពីម៉ោង 9ហើយមុននឹងកាសបិទបញ្ចប់នេះគឺអង្គជំរះសូមជម្រាបជូនដល់ភាគីនិងសាធារណជនឲ្យបានជ្រាបថា អង្គជំរះសាលាដំបងបានចេញដីកាសម្រេចកំណត់ការវត្តកាលវិភាគសម្រាប់ដំណើរការសកម្មការស្ដាប់សក្ខីកម្មសាក់សីនិងអ្នកជំនាញបន្តសម្រាប់រយៈពេលចាប់ពីថ្ងៃទី 13 ខែកក្កដាដល់ថ្ងៃទី 26 ខែសីហាឆ្នាំ 2009 ខាងមុខនេះដោយមានកំណត់នៅកាលវេលានិងលំដាប់ដែលត្រូវស្ដាប់ សក្ខីកម្មសាក់សីនិងអ្នកជំនាញអត្រៃហេតុនេះភិក្ខុអាចរកមើលនៅព័ត៌មានស្ដីពីដីកាសកំណត់កាលវិភាគសម្រាប់ដំណើរការសកម្មការទៅខាងមុខនេះនៅ website នៃ OVTK ហើយសកម្មការថ្ងៃនេះគឺអង្គជំរះប្រកាសផ្អាកដំណើរការសកម្មការត្រឹមនេះសិនហើយសកម្មការលើកទៅបន្តនៅថ្ងៃស្អែក ចាប់ពីម៉ោង 9 ព្រឹក មន្ត្រីតុលាការសម្រុបសម្រួលដល់លោកភូខន ដើម្បីលោកបាន រកកន្លែងសម្រាកបានសមរម្យ ហើយអញ្ជើញគាត់មកកាន់សាធារណការនៅស្អែកស្អែក ឲ្យបានមុនម៉ោង 9 អនុរិយមន្ត្រីឃុំឃាំង នាំជនចាប់ចោតទៅកាន់មន្ត្រីឃុំឃាំង វិញ ហើយឲ្យនាំគាត់មកកាន់សាធារណការ ឲ្យបានមុនម៉ោង 9 នៅថ្ងៃស្អែក